ឆះលីងយំអីមើលនោះរកមិត្តទឹកអានេះគឺថ្ងៃទី15ខែកុម្ភៈឆ្នាំ2020អាត្មាធ្វើស្ពានមកព្រឹកហើយក៏ចុះបាត់ព្រៃញោមញាតបាត់មកញោមឃើញអូដល់ហើយឆេះទឹកឆេះញោមនេះទឹកទៅឆេះទេអូញោមតាចេះខាងគេធុនអូតរុកខ្មុំអូតាំងថត់ខ្មុំតាំងថត់ញុំរុកខ្មុំតិចសួរតិចតើណែតើណាតើណៃអោះកាន់ចានកាន់ឆ្នាំងតោះញុំរុកខ្មុំអូតាំងញុំញុំសិនញុំអានេះគឺអាត្មាថតនៅរកឃុំមកយកបន្តសនានតិចមើលឯងប្រកាសទៅរកឃុំ